ត្រៀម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 ខ្ញុំបានជួបផ្ទាល់ជាមួយអ្នករៀបចំការប្រកួតនៅសង្វៀន1គាត់និយាយថានឹងរៀបចំឲ្យតៃម៉ូប៉ះកីឡាករខ្មែរយើងលេងឈុតធំតែម្ដងប៉ុន្តែគាត់បានផ្ដាំខ្ញុំថាឲ្យអេដមីនកំសង់តេសទៅកាន់បងប្អូនមើលថាតើយើងគួរតែទៅលេងទឹកភ្លៀងជាមួយតៃម៉ូនៅឯជប៉ុនឬក៏ឲ្យតៃម៉ូមកខ្មែរបងប្អូនបាទអញ្ចឹងបងប្អូនដឹងហើយតៃម៉ូនេះជាកីឡាករលំដាប់លេខ1នៅលើសង្វៀន Knockout បាទប៉ុន្តែបើសង្វៀន Rai K1 អីអាហ្នឹងគាត់នៅកម្រិតផ្សេងប៉ុន្តែបើថា Knockout កន្លង6ហ្នឹងគាត់លេខ1ហើយហើយកាលពីថ្ងៃទី21កន្លងទៅថ្មីថ្មីនេះអាទិត្យមុននេះបាទគាត់ទើបតែឈ្នះកីឡាករថៃបាទអញ្ចឹង ranking របស់គាត់គឺនៅតែជាប់នៅចំណាត់ថ្នាក់លេខ1ដដែលហើយបើតាមខ្ញុំដឹងថ្ងៃដែលលេងទឹកភ្លៀងរវាងគុនខ្មែរប៉ះបាទកីឡាករជប៉ុនតៃម៉ូនេះនឹងមានរឿងដ៏អស្ចារ្យទៀតបងប្អូនណាហើយអត់ឲ្យរំលងឆ្នាំហ្នឹងទេបងប្អូនអត់ឲ្យរំលងទេចាំបងប្អូនដឹងហើយថាកាឡូ6ពេលបច្ចុប្បន្ននេះបូរ៉ាមួយយើងប្របាក់បន្តិចដោយសារគាត់ឈឺដៃបាទឌីម៉ាគាត់ឈឺជើងហើយបាទឆ្នាំក្រោយបានអាចបានប្រកួតមានអញ្ចឹងកាឡូ6របស់យើងនៅសល់4 5នាក់ដែរ4 5នាក់ដែរប៉ុន្តែពលមានតែយើងធ្លាប់ដឹងលហៀងហើយក៏មានការលិចលឺពីគ្រូរបស់គាត់បងប្អូនដឹងហើយណាកាឡាករ6ហើយយើងប្រហែលអាចនឹងពេញសម្បត្តិអីចឹងទៅបាទអញ្ចឹងសំណួររបស់ខ្ញុំចង់សួរទៅកាន់បងប្អូនដែលកំពុងទស្សនាលើ page របស់ខ្ញុំនេះបាទតើយើងគួរតែទៅគេឬក៏ឲ្យគេមកយើងបងប្អូនបាទអញ្ចឹងគូនេះដឹងតែឆ្ងាញ់ហ្នឹងបងណាដឹងតែឆ្ងាញ់ហើយហើយតៃម៉ូឥឡូវនេះគេល្បីគេល្បីខ្លាំងនិយាយទៅគេល្បីយូរហើយនៅជប៉ុនគ្រាន់ថាគាត់មកវាយនៅខ្មែរយើងដំបូងគាត់ប៉ះជាមួយរតនសុធីឈ្នះចឹងទៅមិនសូវក្រៅទេហើយការប្រកួតទី2របស់គាត់គឺគាត់ចាញ់សម្បត្តិបាទអញ្ចឹងក៏ធ្វើឲ្យបងប្អូនយើងមិនសូវចាប់អារម្មណ៍ប៉ុន្តែនៅពេលដែលគាត់ឈ្នះវ៉ាន់ថងថ្ងៃមុនបាទដោយក្បាច់គេហៅថារវាជើងរបស់គាត់ហ្នឹងបាទក្បាច់ពិសេសប្រចាំរបស់គាត់ហ្នឹងគឺធ្វើឲ្យបងប្អូនយើងចាប់អារម្មណ៍ច្រើនអញ្ចឹងថ្ងៃហ្នឹងបើតាមខ្ញុំដឹងគឺជាការប្រកួតដែលឈុតហ្នឹងប្រហែលជាអត់ធ្លាប់មានទេបាទអាចមាន8មាន8អីណាទៀតអូបើទៅបាទប្រហែលប៉ុណ្ណេះបងប្អូនអាចដឹងហើយថានៅណានៅណីណាប៉ុន្តែឥឡូវយើងកំអាចោដល់8មែនហ្នឹងយើងនិយាយអំពីតៃម៉ូនេះវិញបាទគួរទៅលេងទៅគេឬក៏គេមកលេងយើងបើយើងទៅលេងគេវាជាការផ្សព្វផ្សាយគុណខ្មែរទៅកាន់ប្រទេសគេម្យ៉ាងដែរហើយបើសិនជាគេមកយើងក៏ដូចគ្នាបាទព្រោះតៃម៉ូនេះវាជាជនជប៉ុនគឺគេចាំមើលគាត់ច្រើនបាទពិសេសថ្ងៃដែលខ្ញុំទៅផ្ទាល់តែម្ដងបាទខាងជប៉ុននោះគឺគេមានចំនួនចិត្តច្បាស់បាទលើតៃម៉ូអញ្ចឹងណាទៅពេលដែលខ្ញុំចូលហូបនៅហាងកាហ្វេមួយបាទគេមានបិទស្លាកគុណខ្មែរជាមួយ Knockout កាលនោះគឺគេស្គាល់តៃម៉ូច្បាស់នៅប្រទេសគេបាទរសារគាត់ជាកីឡាករលំដាប់មួយរូបតាបងប្អូនជួយឆ្លើយសំណួរអ្នកមួយយើងទៅគេឬគេមកយើងសម្រាប់ខ្ញុំមួយណាក៏បានដែរកុំឲ្យតែដូរគូបាទកុំឲ្យដូរគូអរគុណបងប្អូនទាំងអស់គ្នា